មនុស្សប្រហែល500នាក់ត្រូវបានជម្លៀសចេញពីអាគីភ័យនៅតំបន់អាណាធិបតេយ្យក្នុងប្រទេសកូរ៉េខាងត្បូងអូអេសវិនស្ដែងចេញនៅភាពទាន់សម័យ អាញាធរពន្លត់អគិភ័យកូរ៉េខាងត្បូងបានបញ្ជាក់ថាមនុស្សប្រហែល500នាក់ត្រូវបានជម្លៀសចេញនៅថ្ងៃសុក្រទី20ខែមករាបន្ទាប់ពីអគិភ័យឆាប់ឆេះនៅក្នុងទីប្រជុំជនអាណាធិបតេយ្យដល់សពស្អាតមួយនៅក្នុងរដ្ឋធានីសេអ៊ូលរបស់កូរ៉េខាងត្បូងអគិភ័យបានឆាប់ឆេះនៅវេលាម៉ោង 6:20 នាទីព្រឹកម៉ោងនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅក្នុងភាគខាងត្បូងនៃទីក្រុងសេអ៊ូលដែលមានផ្ទះរបស់ប្រជាពលរដ្ឋជាង
ក្នុងនោះដែរមានអ្នកពន្លត់អគីភ័យប្រហែល200កែសិបនាក់អធិបតីប្រជាចំនួនដប់គ្រឿងនិងមន្ត្រីប៉ូលីសជាច្រើនរូបត្រូវបានបញ្ជូនទៅដើម្បីទប់ស្កាត់ការឆាបឆេះនេះមិនមានអ្នករងរបួសត្រូវបានគេរាយការណ៍ទេអ្នកនាំពាក្យរបស់ប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយថាលោកប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលដែលកំពុងស្ថិតនៅក្នុងប្រទេសស្វីសនៅឯវេទិកាសេដ្ឋកិច្ចពិភពលោកបានអំពាវនាវឲ្យមានការខិតខំប្រឹងប្រែង អស់ពីកម្លាំងកាយចិត្តដើម្បីកាត់បន្ថយការខូចខាតនិងបញ្ជូនអ្នកពន្លត់អគ្គិភ័យនិងឧបករណ៍ទាំងអស់ដែលមាននៅកន្លែងកើតហេតុទន្ទឹមនឹងនោះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានណែនាំដល់មន្ត្រីឲ្យការពារទំហំការខូចខាតកុំឲ្យរីករាលដាលកាន់តែធំនិងការពារប្រជាពលរដ្ឋនៅតំបន់នោះផងដែរអភិបាលក្រុងក៏បានចុះទៅភូមិឲ្យបានស្នើឲ្យមន្ត្រីរៀបចំវិធានការដើម្បីផ្លាស់ប្តូរទីលំនៅគ្រួសារដែលរងផលប៉ះពាល់ដោយអគ្គិភ
chấm nôn nâng cua hoàn trái sành tiết đòi tiết chỉ tràn tàu bàn sang song đòi pra cọ đa cà tông thừa kẻ nâng chớ hai nẹt sọc bờ chôm nâng bàn hà sọc bát tập hiệp nâng sọc tập hiệp phan ca sầm rạp ca áp hiệp vật làng vinh nâng ca platinum nơi miền ca ri chấm ran tịch tuổi chấm pê miền chấm luộc nông ca ca áp hiệp vật đầm bòn nỉ đại bàn ốc bàn lái chỉ tràn tu sơ vật rò viên mà chặt đấy nẹt sọc nâng ảnh nhà thô All A7 đại chính đời phim toán sơ mày.